អូផ្ទះមកគាត់ទេអីអូកងខ្ទមទេអូយបងប្អូនហើយឥឡូវនេះ ចាយនឹងពុកបានតែប៉ុន្តែបានប្រាប់គាត់ អត់អីទេឥឡូវសិនអូយបងប្អូនហើយនេះ1ម៉ែត្រ4ជ្រុងអឺអូយមកយាយជុំមកទៀតអឺមកយាយមើងមៀកតិចមើលហើយក្នុងមុខអត់អត់ងើបអត់តន់ងើបសម្រាប់នេះឈឺមែនគ្រុនមែន គាត់អត់សូវនេះអត់មកជឿចង់ជឿចង់ជឿចាប់ជឿចង់យកជំនួយមកជួយយកអង្គមកជូនអត់លឺទេចឹងអឺចុះឥឡូវគេចង់មុងនេះណាកូនចៅគាត់នៅណាអត់មានកូនចៅទេទៅធ្វើម៉េចគាត់បានអង្គុយនេះបានអឺបងប្អូនហើយ ហើយអ្នកនេះនឹង បាទមកជួយនេះបាទ ហើយនៅចិត្តនឹង នៅដឹងជាងយើងបាទ ឲ្យអ្នកទៅផ្ទះឲ្យអញ្ចឹង បងប្អូនហើយអត់មានកូនមានចៅទេនេះអត់មានកូនមានចៅទេឥឡូវនេះលើដីគេនេះហើយចងជើងសាកអីចងជើងជើងចងស្អីអូគាត់អត់នេះទេគាត់អត់យល់ទេហើយហើយគាត់មកមុខទេមកមកអង្គុយណ៎ណ៎មកយកបាទមកយកតែគាត់គាត់មកមុខទេមើលអឺអឺអឺមកយកឲ្យគាត់គាត់នេះគាត់ហ្នឹងយកយកស្អីគេ មកអីមកទៅ អត់រើអីទេខ្ញុំយកនេះមកជូនអត់មានកូនមានចៅទេបងប្អូនហើយនេះអង្គុយមើលអង្គុយហ៎អឺគាត់លើកមិនរួចទេមកឥឡូវជួយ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 អឺបើកនេះតិចបងប្អូនហើយនេះអត់មានកូនមានចៅទេហើយនៅ1ម៉ែត្រ4ជ្រុងនេះលើដីគេទេហើយបានអ៊ំគាត់ជួយធ្វើផ្ទះឲ្យហើយឥឡូវនេះអត់ដឹងទេណគាត់កំពុងតែភ័យគាត់មកយើងមកធ្វើអីគាត់ណាហើយឥឡូវនេះអឺយកជំនួយមកជួយគាត់ហើយយកអង្គមកជូនគាត់ណ៎ រុនថងក៏បកមុងក៏បោកក៏ឆ្លដួសបាយ គាត់មិនអត់មានកូនមានចៅទេ អត់មានទេ ទៅនៅមួយអ៊ំតាមចឹងតាមក្មេងមក បើនិយាយតាំងពីដើមហេតុមកគាត់ត្រូវប្អូនខ្មោចប៉ាយើងយើងដឹងណា បាទបាទ តែគាត់ដែលនៅមួយយើងទេ បាទ ពេលបងគាត់នឹងចាស់ នៅ ហើយ កុំ គាត់យកមកផ្ញើ អូ ដល់ផ្ញើផ្ញើរហូត ញ៉ាទៅបាត់ក្រោយ ជិត10ឆ្នាំហើយហើយ អូ បងគាត់ស្លាប់ព្រោះ អត់ដឹងនៅណាទេ អត់ហ្នឹងហើយដំបូងគាត់ អញ្ចឹងគាត់នេះបើសើរបាងគាត់នេះគាត់ត្រូវខ្សែតានោះទេ ហ្នឹងហើយហើយគេយកមកផ្ញើហ្នឹងផ្ញើហ្នឹងផ្ញើសិនហ្នឹងហ្មង បងប្អូនណាយកមកផ្ញើ10ឆ្នាំហើយទៅនៅនឹងហូតហ្នឹងអញ្ចឹងមិនដែរ ខ្ញុំចិត្តតែមើល អញ្ចឹងមកបានណាគ្រប់គង ខ្ញុំនឹង អូអ៊ំគាត់គ្រប់គងហ៎អញ្ចឹងឥឡូវនេះអង្គនេះយកមកទុកដាក់អត់កើតដែរឥឡូវយកជូនគាត់ហើយចាំឲ្យអ៊ំយកទុកទៀតចុះមកម៉ាក់អញ្ចឹងមានឲ្យហើយអ៊ំក៏យកទុកចុះបាទឡាកើតទេម៉ែឡាកើតទេ តែមានអីអត់បាក់ទេ មើលអ៊ំឲ្យឡើងមើលញ៉ាំមើលធ្លាប់ដឹង ចិត្តចំណិតមួយគាត់ អូ ហើយគាត់មកមក ហុយបត់ជើងអីដៃអីមិនទៅអ៊ំអើយ អស់ហើយឃើញអត់ បាទស៊ីបាញ់អស់ហើយ អស់ហើយមកទេបើក អូជីវិតហើយអូនហើយកាមេរ៉ាមែនហើយជីវិត បងនៅនៅតាមធ្លាក់ទៅលើ អឺចង់ដៃចង់ជើងនេះមូលហេតុអីគាត់ចង់ខ្លួនគាត់ណអត់ដឹងទៀតវែងវែងវែងនោះចាប់ជើងគាត់ចង់ណយត់មកឥឡូវជើងបាយអត់លុយដល់លុយណាបចៃអ៊ំបាទនេះថ្ងៃនេះណាខ្ញុំបានតិចតួចអ៊ំណាបាទដោយសារតែថ្ងៃខ្ញុំមកប៉ុនតាសួងហ្នឹងបាទអញ្ចេះបានបានកពិតវាច្រើនគ្រួសារមិញនិយាយផងអ៊ំអីអ៊ំក៏និយាយនិយាយមឿនផងនិយាយគងផងហើយហើយអ៊ំទៀតហើយឥឡូវនេះបើសិនជាគ្រួសារនេះបើគាត់បាត់ដែរមិនទេឲ្យសិនទៅនៅមួយទៀតណោះទៅថ្វាយគុំដល់ផ្ទះខ្ញុំរាល់ថ្ងៃនេះប្រហែលអុក ចេះដឹងយូរហើយតែខ្ញុំអត់ហ៊ានសុំកុំឲ្យ ដល់អូយយ៉ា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  បោចអស់ យ៉ាអូយអូយមកភ្នែកគាត់អូនចាប់មកភ្នែកគាត់បាក់មកជំនាញចាប់គេមែនហ៎ នេះអី ចា ដៃ ចាប់ដៃ មកមើលចង់ គាត់ថតធ្វើអីពីដើមដែរបានគាត់អញ្ចឹងចេះចេះអារម្មណ៍អញ្ចឹង ពីដើមហើយបងគាត់តែយកមកផ្ញើថាគ្រោះថ្នាក់ចរាចរណ៍ អូ អត់មានប្តីមានកូនតាំងពីអើយម៉ែយកមកផ្ញើយើងហ្នឹងតាំងពី